complex ណាស់រក្សាទុករូបភាពរបស់អ្នកចេញពី My Photo Stream មុននិង Apple บတ်នៅពេលខាងមុខនេះ។ការវិធី My Photo Stream គឺគេបង្កើតឡើងដើម្បីឲ្យមានភាពងាយស្រួលនៅក្នុងការបើកមើលរូបភាពឬវីដេអូនៅក្នុងឧបករណ៍ Apple សាមញ្ញទៀតរបស់អ្នកដែលបានប្រើ Apple ID ដូចគ្នាបាននៅក្នុងរយៈពេល30ថ្ងៃ។ ហើយការពីពេលកន្លងទៅនេះក្រមហ៊ុនឯផលបានប្រកាសថាកម្មវិធី My Photo Stream នឹងបញ្ឈប់ការអាប់ឡូតរូបថតដោយស្វែងប្រវត្តិនៅថ្ងៃទី26ខែមិថុនាឆ្នាំ2023កន្លងទៅថ្មីៗនេះហើយវានឹងបាត់ពីឧបករណ៍របាយផងនៅថ្ងៃទី26ខែកក្កដាឆ្នាំ2023ខាងមុខនេះហើយនេះនឹងធ្វើឲ្យរូបថតក៏ដូចជាវីដេអូរបស់អ្នកនឹងបាត់នៅក្នុង My Photo Stream នៅថ្ងៃកំណត់របស់ Apple តែម្ដង ឯផលប្រហែលជាចាំបੰកានប្រាក់ចំណូលសម្រាប់សេវាកម្មអាយក្លោដរបស់ខ្លួនបន្ទៃមដូច្នេះប្រស្នបាអ្នកចងរិះសាទុកនៅក្នុងរយៈពេលយូរឬរយៈពេលនោះគឺដំឡើងឲ្យអ្នកប្រើប្រាស់សេវាកម្មអាយក្លោដចំនួនវិញនិងប្រស្នបាអ្នកចងបានទំហំពុតធំៗអ្នកក៏អាចទិញយកកញ្ចប់ទំហំជីកបៃនីមួយៗនៅក្នុងសេវាកម្មអាយក្លោដនោះបានផងដែរ ស <chat> ូមជំរាបជូនអ្នកទាំងអស់គ្នាថានៅថ្ងៃទី26ខែកក្កដាខាងមុខនេះគឺបាទរូបភាពក៏ដូចជាវីដេអូទាំងអស់ដែលមាននៅក្នុង My Photo Stream នឹងបាត់ចេញពីឧបករណ៍របស់ Apple របស់អ្នកតែម្ដង។ដូច្នេះបើថាតើអ្នកកំពុងប្រើ My Photo Stream ដែរឬទេនោះសូមអ្នកបើកកម្មវិធី Photo ចុចលើរូបដំណាំង album នៅផ្នែកខាងក្រៅអេក្រង់ហើយសូមអ្នកពិនិត្យមើលថាតើ My Photo Stream បង្ហាញនៅក្នុងផ្នែក My Album របស់អ្នកដែរឬទេ? វិធីមួយទៀតគឺចូលទៅមើលនៅក្នុង gallery setting បន្ទាប់មក photo បន្ទាប់មក my photo stream ផ្តាល់តែម្ដង ប្រសិនបើអ្នកឃើញ My Photo Stream លេចឡើងនៅលើឧបករណ៍ iPhone ណាមួយរបស់អ្នកនោះអ្នកអាចទាញយករូបថតពី album នោះទៅឧបករណ៍ណាមួយរបស់អ្នកបានឲ្យមុនថ្ងៃទី26ខែកក្កដាឆ្នាំ2023ខាងមុខនេះដោយឡែកនៅមានអ្នកយល់ច្រឡំថាវានឹងបាត់ទាំងរូបភាពនៅក្នុង iCloud ទៀតដូច្នេះសូមអ្នកទាំងអស់គ្នាកុំយល់ច្រឡំទៀតអីគឺវាបាត់តែនៅក្នុង My Photo Stream នោះតែប៉ុណ្ណោះដូច្នេះ My Photo Stream និង iCloud Photo គឺមានភាពខុសគ្នាអន្តរបាននេះដែរដស្រងចេញពី Cambodia Report